ជំរាបសួរអំពូមីងខ្ញុំឈ្មោះកនិកាថ្ងៃនេះខ្ញុំមកបង្ហាញសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំទំនេរពីការសិក្សាខ្ញុំមានមុខរបរមួយទៀតធ្វើជាម៉ែដោះអូនសូហ្វៀងើបពីព្រលឹមសូហ្វៀដឹងតែស្រែកហៅខ្ញុំហើយឲ្យជួយមើលគាត់ពេលខ្លះខ្ញុំតែងតែរាំជាមួយអូនសូហ្វៀកុំឲ្យអត់សុខ អូនសូហ្វីល្ពឺណាស់អំពូមីងតាំងពីចេះដើរមកអ្នកផ្ទះវិលមុខគ្រប់គ្នា គេហាមឯងគាត់តែងតែធ្វើនឹងខូចខ្លាំងណាស់មួយថ្ងៃមួយថ្ងៃខ្ញុំរត់ដេញចាំគាត់ឡើងចង់វិលមុខហើយ គាត់ឆ្នះខ្លាំងណាស់ឲ្យតែខ្ញុំហាមគាត់គាត់ដឹងតែហាមខ្ញុំនិងបោកសក់ខ្ញុំឲ្យតែខ្ញុំទៅទិញអីម្ដងម្ដងគាត់នឹងរងចាំផ្លូវខ្ញុំហើយងាកឆ្វេងងាកស្ដាំតែមកហើយឬនៅបន្ទាប់ពីមើលប្អូនហត់មួយព្រឹកមីងខ្ញុំគាត់ធ្វើអាហារពេលព្រឹកឲ្យយើងញ៉ាំដើម្បីឲ្យមានកម្លាំងបងប្អូនទាញមើលថាគាត់ធ្វើអីគេចម្លើយនោះគឺមីងខ្ញុំចេះតែចៀនពងទាមួយមុខទេទម្រាំតែធ្វើបានហូបសូហ្វៀគោសាហាវ ថតហើយ កាត់មើលអំពូមីងថាឆ្ងាញ់អត់រវល់តែធ្វើម្ហូបងាកទៅមើលសូហ្វៀរត់លេងទៀតហើយបន្ទាប់ពីរត់លេងឆ្អែតអស់កម្លាំងគាត់ដឹងតែឃ្លានទៀតហើយដូច្នេះហើយខ្ញុំនឹងបំបៅគាត់ជំនួសមីងព្រោះមីងខ្ញុំរវល់ធ្វើម្ហូបឲ្យពួកយើងសូហ្វៀស្ងាត់តែពេលបៅទេអំពូមីងបន្ទាប់ពីបៅឆ្អែតហើយអូនមានកម្លាំងរត់លេងទៀតហើយអំពូមីងឃើញអត់មុខនេះបៅឆ្អែតពេកចង់មកវិញហើយបើឆ្អែតមានកម្លាំងចាប់ផ្ដើមដើរតែត្រុកខ្ញុំដល់ពេលរត់ដេញចាប់ទៀតហើយគោះនេះគោះនោះនៅមិនស្ងៀមដូចស្វាវោតម្ដងទៅនេះម្ដងទៅនោះវិលមុខតែខ្ញុំអ្នកមើលហ្នឹងការងារជាម៉ែដល់នេះអត់បានលុយចាយទេណាអំពូមីងហើយហត់ខ្លាំងមែនតើមានការងាររាប់រយមុខក្នុងមួយថ្ងៃមួយថ្ងៃខ្ញុំរៀបរាប់មិនអស់ទេអរគុណអំពូមីងបើមានខុសឆ្គងកន្លែងណាសូមអភ័យទោសផងជម្រាបលាទាំងអស់គ្នា។